លេងអត់ហ្នឹងដើរលេងកាយ5ហ្នឹងណាចូលឆ្នាំចិន3 4ណានេះគឺមានតែណានឹងពេញឥឡូវយុគកាយ5ឥឡូវណាណាណាសម្រាប់ជ្រាបមិនសូវមានមនុស្សប្រមាណទេហើយសាប់ជាបរតខ្មែរយើងក៏ទៅលេងសក់ភូមិគាត់អស់កាយ5កាស៊ីណូស្ងាត់ណាស់ឡើងហើយគ្រប់ក្រៅរបស់ខ្មែរវាធំមួយខ្មែរមកកប់អានមកកប់អានហ្នឹងចាតកអានហ្នឹងជួយពីធ្វើទៅនេះនេះបឹងស្តាវិញជិះយុគយុគឡើងអីងាកងាកឡើងអីចាំមកអង្គុយហូបលេងហ្នឹងទៅស្អីទៅថ្ងៃទៀតមកអង្គុយហូបមិនបងចាយដែរចាប់មកនៅប៉ែតអីតែមានលុយកន្លែងណាក៏សុបាយដែរណាក៏លុយណាក៏ប្លាស់ចូលឡានសំខាន់មកចាយឥឡូវវាកាមុនទទួលវាស្អៀតក៏ឲ្យតែចូលឆ្នាំដកដងគឺជាអៀតហ្មងមានកន្លែងចតឡានហើយមនុស្សដើរក៏អត់មានកន្លែងដើរដែរឥឡូវលែងជាអៀតហើយឥឡូវមើលនេះគេគាត់ណាគាត់នៅធ្វើណាឡានជើងអូនេះគាត់សើគេដាក់នៅនេះទេនេះនៅកន្លែងហ្នឹងនេះវេទិកានេះនេះវេទិកានេះមានណាអត់ណាចាំអាយចាំមកខ្វល់ទៅវេលាជិះឡានមកបងតែនេះវាជិះមកជិះតូចសบายជិះឡានទៅហើយជិះឡានមកជិះទៀតណាសិនជិះទេចុះនេះបិទចោលហើយនេះផុតថ្ងៃទៅបិទចោលក៏លេងស្អីទៅទេណាមិនអីទេមានស្អីផត់ថ្ងៃជប់វិញបានផត់ទៅទេលុយនេះអត់ទេមកមក20,000ណាស់20,000ឡើងអាលើវិញមិនវិញហ៎3ជាន់ខ្ញុំសួរវិញអើយ៉ាងមិនបងអោបងលវែងគេមិនតែមួយទៅមុខទៀតទៅបាទក៏តាមមិនវិញមិនដឹងនឹងយកធ្វើម៉ាំមិនទេទេយ៉ាងណានេះគេជួលបានវិញមិនមកមកខ្លួនហើយបើតែច្រើនហ្នឹងអីអានឹងវាច្រើន